ក្រាបថ្វាយបង្គំកណ្ណាជាម្ចាស់គ្រប់ព្រះអង្គនិងសូមជំរាបសួរដល់បងប្អូនទាំងអស់គ្នានៅក្នុងคลิปវីដេអូនេះគឺខ្ញុំបាទចង់និយាយតាក់ទងទៅនឹងការសូត្រធម៌ក៏ដូចជាសម្រាប់ព្រះសង្ឃគឺអនុមោទនាគាថាកន្លងមកតាមបទពិសោធន៍ឆ្លងកាត់ធ្លាប់បានសាងភ្នោះបាទ7-8ឆ្នាំដំបូងគឺអត់ដឹងថាតើត្រូវសូត្រធម៌អីអត់ដឹងទេអញ្ចឹងក្បាលម៉ាស៊ីនហៅក្បាលម៉ាស៊ីនឬក៏ហៅថាមេធម៌នេះតាំងធម៌នេះចាប់ផ្ដើមសូត្រធម៌ហៅថាមេអះណាគឺច្រើនតែសូត្រចាប់ផ្ដើមអ្នកម៉ូហើយអនិច្ចាអញ្ចឹងមកអនិច្ចាវតសង្ខារាយរហូតដល់ជារាំងអនិច្ចំអីសូត្រនិយាយទៅសូត្រមែនតើនៅពេលដែលទម្លាប់តាមទម្លាប់ខ្ញុំឆ្លងកាត់ខ្លួនឯងផ្ទាល់អត់ដឹងទេដឹងតែវាសូត្រតាមលយទៅចឹងហើយបានជាត្រឡប់មកវិញឥឡូវនេះពេលមកកាន់ហេនភេទអញ្ចឹងហើយចាប់ផ្ដើមត្រឡប់ទៅវិញទៅមើលសិភៅនឹងវិញនៅក្នុងនោះគឺអ្នកប្រាជ្ញរបស់យើងលោកបានចងក្រងមានបច្ចវេកណៈមានអនុមោទនីគាថាមានបាំងស្គាល់វិធីមានបែងចែកទៅតាមសម្រាប់ប្រសងនៅលោកទៅសូត្រអញ្ចឹងគឺនេះមិនមែនកែតម្រូវកណ្ណាជាម្ចាស់ទេប៉ុន្តែគ្រាន់តែចែករំលែកថានៅពេលដែលពុទ្ធបរិស័ទប្រគេនចង្ហាន់ព្រះអង្គត្រូវសូត្រអនុមោទនីគាថាអនុមោទនីគាថានេះគឺការសូត្រធម៌ដើម្បីឲ្យអ្នកថ្វាយទានហ្នឹងគាត់យល់ពីទានដែលគាត់បានធ្វើដូចជាអណាំងប៉ាណាំងអ្នកឲ្យបាយឈ្មោះថាឲ្យកម្លាំងអីហ្នឹងទៅណាយើងសូត្រអាហ្នឹងវិញទៅត្រូវជាងយើងទៅសូត្រគេប្រគេនបាយគេប្រគេនចង្ហាន់យើងស្រាប់តែយើងទៅសូត្រច្រឡំនិយាយយើងជាស្អីគេប្រគេនចង្ហាន់កណ្ណាជាម្ចាស់បែរទៅជាសូត្រអនិច្ចាវេរសង្ខារាវិញហេតុអីនឹងគិតតិចចឹងអញ្ចឹងអត់ត្រូវទេមិនអត់ត្រូវនឹងមិនមែនប្រពុតថាអត់ត្រូវទេណាគឺខ្ញុំថាគិតថាព្រោះអ្នកប្រាជ្ញបណ្ឌិតអ្នកប្រាជ្ញសម័យដើមលោកបានចងក្រងហើយអនុមោទនីគាថាហ្នឹងអញ្ចឹងកណ្ណាជាម្ចាស់ត្រឡប់ទៅបើកសិភៅឡើងសារថ្មីនៅក្នុងប្រជុំភិនវរៈក៏បាននៅក្នុងអនុមោទនីគាថាក៏បានដែរបើកមើលទៅតែក្នុងហ្នឹងទៅតម្រូវសូត្រធម៌អីខ្លះអញ្ចឹងណាហើយរឿងសូត្រធម៌វែងធម៌ខ្លីពុទ្ធអត់តម្រូវទេប៉ុន្តែនិយមខ្មែរយើងដល់មកពុទ្ធបរិស័ទយើងម្ដងក៏ហោះហ្នឹងជាច្រើនចាប់ផ្ដើមសូត្រធម៌នមស្ការថ្វាយបង្គំព្រះរតនត្រ័យមានរំលឹកគុណពុទ្ធពធប្រសង្ឃមែនតើនេះយើងជួនកាលយើងបានទៅសូត្រយើងអត់ដឹងអត់ស៊ីជម្រៅហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺការសូត្រគេហៅថាបត្តទានគាថាដើម្បីឲ្យទិសចំណែកបុណ្យនឹងទៅដល់ពពួកញាតិដែលបានចែកឋានទៅហើយកាលដែលខ្ញុំនៅបួសគឺធ្លាប់បាននិយាយរឿងនឹងច្រើនដែរគាត់តែចង់ឲ្យពុទ្ធបរិស័ទយើងបានតាំងចិត្តចឹងហើយបានជាទម្លាប់មួយល្អគឺមុននឹងប្រគេនថ្វាយទានព្រះសង្ឃយើងត្រូវរក្សាសិលសិនមានន័យថាត្រូវធ្វើខ្លួនឯងនឹងឲ្យបរិសុទ្ធសិនចាំយើងថ្វាយទានណាហើយបរិសុទ្ធហ្នឹងគឺបរិសុទ្ធខាងក្នុងណាចិត្តវិសុទ្ធិឲ្យចិត្តហ្នឹងគឺវាបរិសុទ្ធសិនចាំយើងថ្វាយទានបើសិនជាចិត្តមិនបរិសុទ្ធទេពិបាកថ្វាយទានយើងទាននឹងសៅហ្មងនៅពេលណាដែលសៅហ្មងបត្តទានគាថាធម៌ដែលឧទ្ទិសដល់ពពួកញាតិហៅពពួកញាតិមកទទួលចំណែកបុណ្យមិនមកទេព្រោះអ្នកស្លាប់ទៅក៏រើសអើងដែរអ្នកដែលមិនបរិសុទ្ធហ្នឹងគឺអត់ទទួលជាមួយទេចឹងដែលយើងត្រឡប់សូត្រចុងក្រោយបងអស់គឺយ៉ាងកេញជាកុសលកម្មហ្នឹងឯងហើយឬក៏យើងយកខាងក្រោយខ្លីគឺយើងសូត្រទេវាកន្ធវាហ្នឹងឯងណាចឹងគឺទាំងលោកអាចារ្យទាំងបងប្អូនដែលត្រឡប់ជ្រោយទឹក
rồi tật nó cứ phân loại ban dày đai trong clip video muốn tăng vì trong nợ bua hoặc là sắc hay của dày đai để tồn từ nâng ca rồi tật ai thà tật một bao dương sáp như tới vườn sâu kia sạp bàn chẳng á ta về đây nhom giấy cứ nhom mi làm nam nàng bạn đọ sòng chanh vì sự phơi đôi kia mình trẻ anh thì chẳng cứ miền tây pan đăng tê bộ bà cả ở tư chấm này bón mình sầm khăn lờ giang kênh tăng sòng tế hay mình sầm khăn lờ rồi tắc mình sầm khăn lờ cả chặt đầy kia to hơi rồi cứ mình thì chẳng bà sân chỉ bông bồn miền chấm ngõ lấy comment su hàng cào bán tiệt tồn từ nâng cả thoại tiền nhé thôi chỉ mấy tầm bè đó phụ nhiệt hay nâng mình đo là xa hẹt ấy đo là xa hẹt ấy chẳng rồi cho ngày bông bồn điền xả xua xong đó nó hay nhầm nâng chài chuồn tạm ở đây để cho bạn điền có lọ màu và xong thoại cùng lìa xong chim điệp lìa bạn